បទសម្ភាសន៍ឯកឧត្តមឈុំចន្ទថនស្ដីពីស្ថានភាពសេដ្ឋកិច្ចកម្ពុជាខណៈជំងឺ COVID-19 បានឆ្លងមកកម្ពុជាជាបន្តបន្ទាប់សហការឧបត្ថម្ភដោយក្រុមហ៊ុនសេងអាយដេកដេសមិនធ្វើឲ្យគេហដ្ឋានរបស់លោកអ្នករស់នៅមានសុភមង្គលនិងទាន់សម័យនៅរសៀលថ្ងៃទី17ខែមិនិនាឆ្នាំ2020នេះឯកឧត្តមឈុំចន្ទថនជាអគ្គលេខាធិការនៃគណៈបកយុវជនកម្ពុជាបានផ្ដល់បទពិសោធន៍អំពីសេដ្ឋកិច្ចកម្ពុជានាពេលបច្ចុប្បន្នមកអង្គភាពសារព័ត៌មាន PND TV យើងថាខ្ញុំមើលឃើញថាកម្ពុជាក៏ដូចជាពិភពលោកទាំងមូលកំពុងតែរសើបនិងធ្វើឲ្យសេដ្ឋកិច្ចមានការធ្លាក់ចុះគ្រប់វិស័យដោយសារមេរោគប្រភេទថ្មី COVID-19 ចូលមកដែលកត្តានេះធ្វើឲ្យប្រជាពលរដ្ឋខ្មែរនិងជនបរទេសបានពិនិត្យរកឃើញថាមានឆ្លងវីរុស COVID-19 នេះជាបន្តបន្ទាប់ដែលធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចកម្ពុជាគ្រប់វិស័យតែម្ដងឯកឧត្តមបានបន្តទៀតថាបងប្អូនប្រជាពលរដ្ឋកំពុងតែមានការព្រួយបារម្ភរឿងសេដ្ឋកិច្ចរបស់ពួកគាត់ជាខ្លាំងពីព្រោះថានៅពេលដែលវីរុស COVID ថ្មី19ឆ្លងចូលមកកម្ពុជាធ្វើឲ្យកាត់បន្ថយភ្ញៀវទេសចរហើយមានរោងចក្រសហគ្រាសមួយចំនួនមានការបិទទ្វារនិងផ្អាកការងារបណ្ដោះអាសន្នដោយសារការខ្វះខាតវត្ថុធាតុដើមក្នុងការផលិតឯកឧត្តមបន្ថែមទៀតថាខ្ញុំសង្កេតឃើញថាប្រជាពលរដ្ឋខ្មែរយើងសប្តាហ៍ថ្ងៃភាគច្រើនគឺមានជំពាក់លុយធនាគារស្ទើរតែ 80% ទៅហើយទី1ខ្ចីលុយធនាគារយកពង្រីកមុខរបរបន្ថែមឬវិនិយោគផ្សេងៗទី2ខ្ចីលុយធនាគារយកមកទិញដីនៅផ្ទះឬជាការបង់រំលោះជាដើមទី3ប្រើសេវាកម្មបង់រំលោះរបស់របរប្រើប្រាស់ដូចជាឡានម៉ូតូទូរស័ព្ទដែលបង់រំលោះជាមួយមីក្រូហិរញ្ញវត្ថុកត្តាទាំងនេះហើយដែលធ្វើឲ្យប្រជាពលរដ្ឋខ្មែរយើងភ័យខ្លាចអត់ការងារធ្វើព្រោះថានៅពេលអត់ការងារធ្វើនឹងគ្មានប្រាក់ចំណូលប្រចាំខែតែការបង់ធនាគារគឺបង់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុប្រចាំខែនៅតែបង់ដដែលនេះហើយគឺជាបញ្ហាដ៏ធំសម្រាប់ពួកគាត់ហើយឯកឧត្តមបាននិយាយបន្ថែមទៀតថារូបលោកមិនមានសិទ្ធិសម្រេចអ្វីទាំងអស់ដោយមានសិទ្ធិត្រឹមតែស្នើដល់រាជរដ្ឋាភិបាលជួយចាត់វិធានការដើម្បីសម្រួលដល់ពលរដ្ឋដែលជំពាក់លុយនៅធនាគារឬគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុក្នុងការពន្យាពេលបង់ប្រាក់ប្រចាំខែឯកឧត្តមឈុំចន្ទថនក៏សូមអរគុណដល់រាជរដ្ឋាភិបាលដែលបានទប់ស្កាត់នៅដំណ ্লাই សាំងក្នុងប្រទេសកម្ពុជាបានយ៉ាងល្អពីព្រោះកន្លងមកឲ្យតែមានវិបត្តិសេដ្ឋកិច្ចម្ដងគឺដំណ ্লাই សាំងឡើងថ្លៃមុនគេជាចុងក្រោយឯកឧត្តមសូមស្នើដល់ក្រសួងសុខាភិបាលយកចិត្តទុកដាក់ចំពោះពលរដ្ឋដែលឆ្លងជំងឺនិងសង្ស័យទៅពិនិត្យរកជំងឺ COVID-19 នេះឲ្យបានទាន់ពេលវេលាដើម្បីជៀសវាងការឆ្លងទៅអ្នកផ្សេងទៀតនិងសូមផ្ដាំផ្ញើដល់ពលរដ្ឋទាំងអស់ត្រូវរក្សាអនាម័យជាប្រចាំព្រមទាំងពាក់ម៉ាស់នៅពេលចូលទៅទីប្រជុំជនឬកន្លែងដែលចាំបាច់ហើយក៏សូមជូនពរដល់បងប្អូនជនរួមជាតិទាំងអស់ឲ្យរួចផុតពីជំងឺដ៏កាចសាហាវនេះសហការឧបត្ថម្ភដោយក្រុមហ៊ុនសេងអាយដេកដេសមិនធ្វើឲ្យគេហដ្ឋានរបស់លោកអ្នករស់នៅមានសុភមង្គលនិងទាន់សម័យ។